ប្រិមមជាទីមេត្រីនេះគឺជារូបភាពមួយចំនួននៅពីក្រោយភាពដ៏អស្ចារ្យស៊ីកែមកាពីយកវិញនារីត្រីថ្ងៃទី5ខែឧសភាឆ្នាំ2023គឺជាការបើកប្រតិការដ៏ធំសម្បំស៊ីកែមលេខទី32នៅប្រទេសកម្ពុជាមានការចូលរួមពីសํานាក់ប្រជាពលរដ្ឋខ្មែរភ្នៀវជាតិនិងអន្តរជាតិជាច្រើនអ្វីដែលពិសេសនោះការរៀបចំប្រតិការនេះមួយនេះមួយស័ក្តិសិង្ហទទួលបានការគាំទ្រនិងសហសាយជាខ្លាំង ដោយបង្កោតនៅទស្សនីយភាពបែបប្រវត្តិសាស្ត្របង្ហាញនៅវប្បធម៌អរិយធម៌ដងស្រស់ស្អាតមិនអាចកាត់ថ្លៃបានយ៉ាងណាមិញមានក ਨੇ នៃ Facebook មួយដែលមានឈ្មោះថាហៃវីរៈបានបង្ហោះរូបភាពមួយចំនួននៅពីក្រោយការងារដងស្រស់ស្អាតអស់ចារនេះដែលនៅក្នុងនោះ ਲੋ កបានបង្ហោះរូបភាពបុគ្គលិកក្រុមការងារកំពុងតែសម្រះអស់កម្លាំងខ្លះក៏នៅបេទៀត ដោយក្នុងនោះលោកបានរៀបរាប់អីដូចថាសួស្ដីថ្ងៃសៅសូមជូនរូបភាពខ្លះខ្លះនៅពីក្រោយព្រឹត្តិការណ៍បើកស៊ីកែម្សិលមិញអរគុណលោកគ្រូអ្នកគ្រូសិល្បៈកោសិល្បៈការីបងប្អូនកងកម្លាំងបងប្អូនអ្នកស្ម័គ្រចិត្តបងប្អូនសិស្សសាលាមកជុំវិចិត្រសិល្បៈដែលញ៉ាំងឲ្យកម្មវិធីយើងទទួលបានជោគជ័យនេះជាបទពិសោធន៍សម្រាប់យើងគ្រប់គ្រប់គ្នាទាំងក្ដៅយប់ជ្រៅរាល់ទទួលលំបាក់គឺជាជ័យចំណេះបានគ្រប់ឧបសគ្ អីឡូវសុំច្បាប់ឈឺមួយរយៈសិនហើយចាជាការពិតណាស់មិនមែនជាភាពងាយស្រួលឡើយនៅពីក្រោយព្រឹត្តិការដ៏ធំសម្បើមអស្ចារ្យនេះបន្ទាប់ពីចប់ពួកគាត់ត្រូវសម្រាក់អស់កម្លាំងអ្នកខ្លះក៏ចូលពេទ្យថែមទៀតផងដើម្បីបង្កើតនៅព្រឹត្តិការដ៏ស្អាតស្អំមួយនេះឡើងទោះបីជាមានការលំបាកយ៉ាងណាពួកគាត់នៅតែតស៊ូដើម្បីជោគជ័យនៅក្នុងព្រឹត្តិការដ៏ធំសម្បើមនេះ ជាអរគុណច្រើនព្រមទាំងអស់គ្នាតេតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា